ដំបូងខ្ញុំបាទសូមជម្រាបសួរលោកនាយកលោកគ្រូអ្នកគ្រូខ្ញុំបាទឈ្មោះជៀនមេស៊ីងអាយុ7ឆ្នាំរៀននៅថ្នាក់ទី1នៅសាលាអន្តរជាតិ Skyline សាហាវសឹងនិជ័យថ្ងៃនេះខ្ញុំមកនិយាយអំពីប្រធានបទរបៀបសំពះទាំង5របស់ខ្មែរទី1សំពះត្រឹមដើមទ្រូងសម្រាប់សំពះអ្នកដែលមានអាយុស្មើគ្នាទី2សំពះកងពុះមាត់សម្រាប់សំពះអ្នកដែលមានអាយុច្រើនជាងទី3សំពះចង់ច្រមុះសម្រាប់សំពះឪពុកម្ដាយលោកគ្រូអ្នកគ្រូជីដូនជីតាទី4សំពះកងពុះចិញ្ចើមសម្រាប់សំពះព្រះសង្ឃនិងស្ដេចទី5សំពះកងពុះថ្ងាសសម្រាប់សំពះទេវតាព្រះនិងបួងសួងជាចុងក្រោយខ្ញុំបាទសូមអរគុណចំពោះការស្ដាប់សូមជម្រាបលា bye bye.